េរៀនទី3សម័យលង្វែកសតវត្សទី12ដល់18មួយក្រុមពីបានឡក្រូនីក្រោយពីបានឡក្រូនីឆ្នាំ50ព្រះបាទចាននេះជាត្រង់បាទចាន់ឲ្យកោះសារីធានីជាបណ្ដោះអាសន្ននៅត្រង់តំបន់មួយនៃខេត្តពោធិ៍សាត់ពេលនោះព្រះចៅសៀមបានតម្រូវឲ្យព្រះចៅរាជាយកដំណែងសត្វទៅថ្វាយព្រះអង្គតែត្រង់មកបដិសេធសង្គ្រោះខ្មែរសៀមបានទុកបាននៅតំបន់អង្គរទីកបំផុតកងទ័ពខ្មែរបានសម្លាប់នឹងដេញសៀមអស់ទៅក្រោយមកប្រជាជនខ្មែរតែងហៅតំបន់នោះថាសៀមរាបក្រោយមកត្រង់ឆ្វេងយកថាតំបន់ពោធិ៍សាត់នៅជិតសៀមពេកព្រះបាទចៅរាជាក៏ត្រង់ចាត់កសារីធានីរាជធានីថ្មីនៅត្រង់តំបន់លង្វែកកំពង់ឆ្នាំងបន្ទាយលង្វែកមានរាងបួនជ្រុងត្រង់តាំងតាំង2គីឡូម៉ែត្របណ្ដាលចាក់3គីឡូម៉ែត្របន្ទាយលង្វែកអស់គេធ្វើកំពែងដីជីកគុកទឹកនិងដាំឫស្សីធ្វើរបងកម្រាស់80ម៉ែត្រព័ទ្ធជុំវិញគេធ្វើកំពែងការពារ5ជល់កំពែងទី1មានទាហានកងកាំភ្លើងធំរងដំរីនៅរោងសាកំពែងទី2មានទាហានកងកាំភ្លើងវែងសាលាជំនុំសាលាដំបូសាលាឧទ្ធរកំពែងទី3មានទាហានកងកាំភ្លើងខ្លីដល់កាត់កំបិតកំពែងទី4មានទាហានរក្សាព្រះអង្គរោងលរោងលខោនព្រះពលាតលខោនកំពែងទីកំពែងទី5តាំងរោងមិនឆាក់ខ្សែដំណាក់សម្រាប់វិមានកំសាន្តភិរមក្រុមបាទក្រុមមហាបារោក្រុមបារោហត់និងក្រុមមហាតលិតនិងក្រុមមហាតលិតនិងក្រុមមហាតលិតក្នុងកំពែងនោះមានព្រះបរមរាជវាំងកំពូល5បិទមាសនិងលៀបសាត់សម្រាប់ព្រះមហាសាត់និងដង្កោព្រះគោព្រះកែវព្រះត្រឡែងកែមកំពីសាស្ត្រាដ៏មានតម្លៃសម្រាប់ប្រទេសក្រុងលង្វែកកសាងរួចសព្វគ្រប់នៅឆ្នាំ1529នៃគ្រិស្តសករាជចប់អូយហត់ណាស់